ប្រជាប្រដ្ឋសំណុំពរឲ្យអាជ្ញាធរឃុំស្រុកជួយជួសជុលផ្លូវកៅស៊ូទៅព្រែកចំណោមដែលរងការខូចខាតដោយទឹកជំនន់ពីខេត្តបន្ទាយមានជ័យផ្លូវកៅស៊ូប្រវែងជាង10គីឡូម៉ែត្រទៅព្រែកចំណោមរងការខូចខាតដោយទឹកជំនន់ប្រជាប្រដ្ឋសំណុំពរអាជ្ញាធរឃុំស្រុកជួយជួសជុលបន្ទាន់ព្រោះកំណត់ផ្លូវមួយខ្សែនេះជាតម្រូវការចាំបាច់របស់ប្រជាកសិករដឹកកសិផលដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃប្រជាពលរដ្ឋបានរៀបរាប់ឲ្យដឹងថាកំណត់ផ្លូវចាក់កៅស៊ូប្រវែងជាង10គីឡូម៉ែត្រនេះជាផ្លូវមួយតភ្ជាប់ពីឃុំចំណោមស្រុកមង្គលបុរីដល់ឃុំតាគង់ស្រុកម៉ាឡៃកំឡុងពេលទឹកជំនន់ថ្មីនេះត្រូវបានទឹកហូរច្រោះរងការខូចខាតស្ទើរតែទាំងស្រុងជាថ្មីម្ដងទៀតប្រជាពលរដ្ឋបានសំណូមពរដល់លោកចៅមីមេឃុំចំណោមនិងអភិបាលស្រុកមង្គលបុរីមេត្តាជួយធ្វើការជួសជុលឡើងវិញដើម្បីឲ្យប្រជាកសិករងាយស្រួលនៅក្នុងការចរាចរទៅមកឲ្យទាន់ពេលប្រមូលផលខាងមុខនេះក្នុងនោះពួកគាត់បន្តទៀតថាស្ថានភាពផ្លូវនៅទីនេះរថយន្តទៅមកជាគ្នាលំបាកនិងមានអ្នកបើកធ្លាក់ជង់ហុកទីកន្លែងទឹកច្រោះដាច់ជាញឹកញាប់និងអ្នកខ្លះទៀតជាប់ទៅមុខមិនរួចនោះទេដោយឡែកលោកជាយុទ្ធារុនប្រធានមន្ត្រីអភិវឌ្ឍជនបទខេត្តបន្ទាយមានជ័យបានដឹងថាផ្លូវកៅស៊ូទៅព្រែកចំណោមមានប្រវែងជាង10គីឡូម៉ែត្រត្រូវបានកសាងដោយថវិកាខេត្តនៅខេត្តបន្ទាយមានជ័យឆ្នាំ2022នេះផ្លូវដែលរងការខូចខាតដោយទឹកជំនន់ជន់លិចមានចំនួន63ខ្សែមានប្រវែង674គីឡូម៉ែត្រនៅក្នុងនោះមានជន់លិចខូចខាតប្រវែង164គីឡូម៉ែត្រនិងច្រោះដាច់ជើងទេប្រវែង152គីឡូម៉ែត្រនិងទឹកលិចដាច់តួផ្លូវ39គីឡូម៉ែត្រនិងដាច់លូ6កន្លែងហើយត្រូវបានមន្ទីរអភិវឌ្ឍជនបទខេត្តសហការជាមួយនឹងអាជ្ញាធរឃុំសង្កាត់បានធ្វើការជួសជុលនិងសម្រួលបានមួយចំនួនដើម្បីប្រជាពលរដ្ឋទៅមកបានស្រួលចំពោះផ្លូវដែលប្រជាពលរដ្ឋសំណុំពរនិងខិតខំជួសជុលជូនប្រជាពលរដ្ឋប្រើប្រាស់ឲ្យបានឆាប់